ូមគោរពបងប្អូនញាតិមិត្តទាំងអស់ដោយជាទីគោរពជាទីស្រឡាញ់អញ្ចឹងអ្នកគ្រូឲ្យខ្ញុំសូត្រមកមកនេះទីរីណៃម៉ាសកសាបីដងមរដងព្រេងមានជ័យជំនាញឈ្នះមហាគឺជាកងសលផ្ដាល់បញ្ញាឆ្លងវត្តសង្សារឈ្មោះនិព្វានដូច្នេះយើងត្រូវថែរក្សាបីដងថ្លៃថ្លាជាធម្មទានព្រះធម្មចេតិយប្រាជ្ញាញាណសង្ស្ដានៅមានយើងត្រូវប្រឹងឯណារីអ្នកគ្រូឯងមើលឃើញទេរក្សាបីដងមានគុណក្រៃលោកលីបែងចែកញែកឲ្យដឹងប្រាំពីប្រការគិតចិញ្ចឹងល្អម្លឹងប្រឹងថាខ្មែរមានធោមួយគឺរក្សាព្រះសាសនាស្នាមរតកអង្ចាជាពុទ្ធពរពាក្យពិតពាក្យពុទ្ធសត្វបវចិត្តដៃព្រះថវិញសង្អង២គឺរក្សាព្រះសាសនាវិន័យធម៌អាចារ្យទុកដាក់ឋិតនៅជាគូដ៏សំស័ងប្រចាំធម្មីជាសង្ស្ដាបីគឺរក្សាការងារសង់ត្រួតត្រងបំរឹងព្រះសាសនាសង្គាយនិធវិន័យណាត្រ
ាំងអង្វរសាសែសັບប្រាំបួនគឺរក្សាគុណសម្បត្តិនៃពុទ្ធបរិស័ទចាត់ជាឆ្មាំព្រះធវិន័យព្រះអង្គផ្ដាំឋិតច្រើនពាន់ឆ្នាំព្រះបរិស័ទសូមអនុមោទនាសូមចែកជូនព្រះធម៌តែប៉ុណ្្នឹងទេបងប្អូនសូមជម្រាបលានិងអរគុណច្រើន